សួស្តីប្រជាជនខ្មែរដែលប្រើអូសែនដល់ទាំងហើយបងប្អូនគ្នាថ្ងៃនេះនៅជាមួយនឹងខ្ញុំទៀតហើយ SB Studio ហើយខ្សែភាពយន្តដែលខ្ញុំយកមកសង្ខេបឲ្យអ្នកទាំងអស់គ្នាស្ដាប់នៅថ្ងៃនេះមានចំណងជើងថា Dead My Boy អ្នកណាដែលធ្លាប់មើលរឿងនេះហើយនឹងដឹងថាខ្លឹមសារនៃរឿងនេះវាហាក់ដូចជា18បូកទីទួចដែរបាទអ្នកទាំងអស់គ្នាចាំដឹងថាសាច់រឿងវាយ៉ាងណាយ៉ាងណីទៅស្ដាប់ខ្ញុំសង្ខេបតាមវិជ្ជានៅតទៅដើមរឿងមុខយើងនឹងឃើញជាមួយក្មេងប្រុសម្នាក់ដែលមានមុខមាត់សង្ហាស្រីណាឃើញក៏គិតថាអនាគតប្តីដែរគេម្នាក់ហ្នឹងមានឈ្មោះថាដននីបឺកឺដននីបានដើរនិយាយគ្នាជាមួយមិត្តភ័ក្តិរបស់គេហើយដល់ថ្នាក់ឈរឆ្កឹងនៅពេលដែលឃើញស្រីស្អាតមុខស្អាតស្អាតនោះស្អាតពេកហើយដល់ថ្នាក់គ្រប់គ្នាងាកមើលចង្វាក់កស្រីម្នាក់ហ្នឹងមានឈ្មោះថាមេរីហើយត្រូវជាគ្រូបង្រៀនរបស់ដននីទៀតផងហើយដននីដោយហេតុដែលវាជាក្មេងរកចិត្តតិចៗចូលចិត្តញ៉ែស្រីអួតមិត្តភ័ក្តិរបស់វានៅពេលដែលវាឃើញគ្រូស្អាតទីទួញវាក៏ចូលទៅញ៉ែគ្រូហ្នឹងអួតមិត្តភ័ក្តិរបស់វាតែម្ដងហើយអ្នកគ្រូខ្ញុំមានសបុត្រកូន2សបុត្រណាថ្ងៃអាទិត្យហ្នឹងឲ្យខ្ញុំទៅយកមកម៉ែអ្នកគ្រូអ្នកគ្រូមេរីក៏បានតបវិញថាបបួលគ្រូគួរឲ្យស្រឡាញ់ណាប៉ុន្តែគ្រូគឺជាគ្រូមិនមែនជាសង្សាររបស់ឯងទេដល់នេះតនេះក៏បានថាអ្នកគ្រូណាគេថាអ្នកគ្រូសង្សាររបស់ខ្ញុំបាទអ្នកគ្រូសង្សាររបស់ខ្ញុំយើងត្រូវសិក្សាចិត្តគំនិតគ្នាសិនណាហើយត្រូវផានដៃពីម្ដងទៀតហ៎អ្នកគ្រូមេរីឃើញថាក្មេងម្នាក់ហ្នឹងគ្មានសុជីវធម៌សោះគាត់ក៏បានដាក់ទណ្ឌកម្មដល់នេះនៅពេលមករៀនត្រូវនៅក្នុងថ្នាក់មិនឲ្យចេញទៅណារយៈពេលមួយខែដោយទណ្ឌកម្មនោះវាធ្ងន់ធ្ងរដែរធ្វើដល់នេះបាក់មុខចំពោះមិត្តភ័ក្តិរបស់គេតែម្ដងកាត់មកពេលល្ងាចឡើងដល់នេះត្រូវទណ្ឌកម្មមិនឲ្យចេញទៅណាវាអង្គុយអបសោករហូតទ្រាំបានហើយវាក៏បានប្រាប់គ្រូថាខ្ញុំដឹងខុសអ្នកគ្រូខ្ញុំឈប់ធ្វើអញ្ចឹងទៀតហើយប្រឡេខ្ញុំទៅអ្នកគ្រូខ្ញុំចង់ទៅលេងមួយមិត្តភ័ក្តិខ្ញុំខ្ញុំនឹងខមមែនតើឲ្យខ្ញុំឈប់ធ្វើអញ្ចឹងមែនហើយអ្នកគ្រូមេរីក៏បានសួរថាធ្វើអញ្ចឹងទៅអីធ្វើដើម្បីអួតមិត្តភ័ក្តិអីហើយក៏ឯងលួចស្រឡាញ់អ្នកគ្រូអដល់នេះវាអៀនហើយវាក៏បានតបទៅវិញថាអ្នកគ្រូចេះថាខ្ញុំស្រឡាញ់អ្នកគ្រូមិនកើតគណៈពេលនឹងដែរអ្នកគ្រូមេរីឃើញដល់នេះកំពុងតែទំពាស្កកស៊ូគាត់ក៏ប្រាយដល់នេះចាំមកលឿនមកអ្នកគេអត់ទំពាស្កកស៊ូនៅក្នុងថ្នាក់ដល់នេះវាក៏ខ្ចាយអ្នកគ្រូទៅតែអ្នកគ្រូក៏មិនបានយកអាស្កកស៊ូទៅចោលណាគាត់បែរយកអាស្កកស៊ូទៅទំពាខ្លួនឯងវិញគណៈពេលកំពុងតែទំពាស្កកស៊ូអ្នកគ្រូមេរីក៏បានប្រាប់ថាអូខ្ញុំមានអារម្មណ៍ដល់ហើយនោះឈួតអីស៊ីស្កកស៊ូមានអារម្មណ៍ហីតែដល់នេះវាគិតថាវាប្រហែលយកសពហើយវាមិនណែនៅសក់សងអ្នកគ្រូដល់វាលួចស្រឡាញ់មកប្រាប់ស្រឡាញ់វាវិញទេតាមប៉ិនអ្នកគ្រូកំមុំក៏លួចក្រាស់ដល់នេះទាំងយូរហើយតែគាត់មានហិសារភាពមិនដឹងហេតុផលដែរប្រហែលជាគាត់គិតថាវាមិនស័ក្តិសមអីចឹងដែរទៅសាច់រឿងគេមិនបានប្រាប់ខ្ញុំអត់ដឹងដែរបន្ទាប់ពីនោះអ្នកគ្រូមេរីក៏បានចាត់ការនាំដេនីចូលទៅក្នុងបន្ទប់របស់នាងនៅទីបំផុតដល់នីប៊ឺកឺក៏អស់ស៊ីននៅសាច់គ្រូកំមុំតែម្ដងប៉ិនជាអស្ចារ្យមែនទេគ្រូស៊ីសឹងខ្លួនឯងតាំងពីដល់នីប៊ឺកឺអស់ស៊ីនមកដល់នីប៊ឺកឺក៏ដូចជាជាប់ចិត្តអ្នកគ្រូហើយក៏មានទំនាក់ទំនងជិតស្និទ្ធជាមួយអ្នកគ្រូទៀតផងរហូតដល់ថ្ងៃមួយនៅក្នុងសាលាមានកម្មវិធីជ្រើសរើសប្រធានសិស្សទាំងអស់នៅក្នុងសាលាគ្រូសិស្សនិយុត្តសាលាក៏មកអង្គុយរួមគ្នាទាំងអស់ហើយគណៈពេលឲ្យសិស្សដែលចូលរួមក្នុងការចោះឈ្មោះជាប្រធានសិស្សទាំងអស់នៅក្នុងសាលាហ្នឹងឡើងនិយាយពីនយោបាយក្នុងការគ្រប់គ្រងរបស់ខ្លួនឯងអញ្ចឹងណានៅខាងក្រៅវាំងនោះវាដូចជាមានសម្លេងផ្លែកៗមុនដំបូងឡើយសិស្សគ្រូក៏មិនសូវចាប់អារម្មណ៍ទេតែយូរៗទៅសម្លេងវាចេះតែឮឡើងឮឡើងផ្លាប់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 បុកតុកបុកជាងនៅសាលាក៏ត្រមលេងបានក៏ក៏បជាបើកវាំងនោះមើលសម្លេងគេហ្នឹងហើយនៅពេលដល់បើកមកគឺវ៉ាអឺម៉ាតាហ្វាកឺតែម្ដងអ្នកគ្រូមេរីហើយនៅដល់នេះកំពុងតែសូដេមកខំជាមួយគ្នាធ្វើឲ្យសិស្សរាប់រយនាក់ដែលនៅក្នុងហ្នឹងងាប់ឃើញងឹបឈោតែដៃឲ្យដល់នេះព្រៀតព្រមទាំងស្រែកហៅថាអូបច្ចុប្បន្នអាចារ្យមែនដល់នេះបច្ចុប្បន្នអាចារ្យមែនអូ my god ដល់នេះនៅក្នុងពេលហ្នឹងដល់នេះគេព្រៀតជា idol របស់សិស្សទាំងអស់ចឹងមិនត្រឹមតែសិស្សទេសូម្បីតែគ្រូក៏ហៅឲ្យដល់នេះដូចគ្នាកម្មករឡាយតឡាការគណៈពេលកំពុងតកាក់ក្តីមានអ្នកកសាជាច្រើនបានធ្វើព័ត៌មានតកតូនជាមួយហេតុការណ៍មួយហ្នឹងហើយនៅក្នុងពេលនេះអ្នកគ្រូមេរីបានពោះធំប៉ុណ្ណាណីហើយហើយលទ្ធផលនៃការកាក់ក្តីបានចេញមកថាឲ្យអ្នកគ្រូមេរីជាប់គុកអរិយាពេល30ឆ្នាំចំណែកក្មេងដែលនៅក្នុងពោះរបស់មេរីត្រូវឲ្យដល់នីជាអ្នកមើលថែចាំបីបាច់បន្ទាប់ពីស្ដាប់ការកាក់ក្តីចប់ពពុះរបស់ដល់នីខឹងដល់នីយ៉ាងខ្លាំងហើយក៏បានដាល់ដល់នីមួយដៃយ៉ាងទំងន់អាកូនចង្រៃបន្ទាប់ពីហេតុការណ៍ដ៏អស្ចារ្យមួយនឹងបានកើតឡើងព័ត៌មានជាច្រើនបានសរសេរទាក់ទងជាមួយនឹងរឿងដល់នេះនៅពេលនឹងដល់នេះគឺព្រះដូចតារាអញ្ចឹងជា idol របស់មនុស្សក្នុងសង្គមជាច្រើនទាំងប្រុសទាំងស្រីក្មេងចាស់ប្រុសស្រីយាយតាទាំងអស់ផងគឺថាចូលចិត្តគេទាំងអស់ធ្វើគេមានចំនួនជាច្រើនអាចនិយាយបានថាជាតារាវ័យក្មេងដែលមានចំនួនច្រើនបំផុតក៏ថាបានដែររហូតដល់ពេលនេះពេលវេលាកន្លងផុតទៅជាយូរដល់នេះគេបានធំពេញវ័យចាស់ជាងមុនទៅហើយក្នុងរយៈពេលកន្លងមកហ្នឹងដល់នេះគេចាយលុយគ្មានចេះកាត់គ្មានចេះអីទេចាយទៅពីទៅពីគ្មានចេះសំចៃទេហើយថែមទាំងគេមិនទាន់បានបង់ពន្ធក្នុងឆ្នាំ1494ទៀតហើយបរិះថានៅចំពោះមុខរបស់គេបានប្រាប់ថាបើសិនជាដល់នេះមិនបង់ពន្ធទៅនឹងទេដល់នេះនឹងត្រូវចាប់គុក3ឆ្នាំដល់នេះប៊ឺកឺក៏បានសួរបរិះនៅចំពោះមុខគេទៀតថាហើយខ្ញុំត្រូវចាយលុយបង់ពន្ធប៉ុន្មានរៀលបរិះម្នាក់ហ្នឹងក៏បានតបមកវិញថា 43,000 ដុល្លារណោះនៅពេលដែលដល់នេះបានលឺចឹងគេមួម៉ៅលូឡាពេញក្នុងបន្ទប់ហ្នឹងឯងព្រោះជីវិតរបស់ដល់នេះពេលនេះអាននិយាយបានថាលីឲ្យលត់អស់ហើយគ្មានលុយចាយគ្មានអីទេដោយសារតែដល់នេះវាចូលចិត្តផឹកពេកមើលតែរឿងរ៉ាវរបស់គេឥឡូវធាត់ជាមួយម្នាក់ម្នៃបរមម្នាក់ហ្នឹងក៏បានណែនាំដល់នេះឲ្យសុំលុយពីកូនប្រុសដែលនៅក្នុងផ្ទៃរបស់ម៉ែរីហ្នឹងឯងឥឡូវវាធំពេញកន្លែងបរមម្នាក់ហ្នឹងក៏បានណែនាំដល់នេះឲ្យទៅសុំលុយពីកូនប្រុសរបស់ឯងទៅលុយប៉ុណ្ណឹងកូនប្រុសរបស់ឯងរកបានយ៉ាងងាយស្រួលដល់នេះក៏បានតតទៅវិញយ៉ាងកំសត់ថាពេលនេះគេហើយនឹងកូនបានដាច់ទំនាក់ទំនងជាមួយគ្នាតមួយយូរហើយកូនខ្ញុំបានរត់ចោលខ្ញុំតាំងពីអាយុ18ឆ្នាំមកហើយវាបានដូរឈ្មោះដូរអីគ្រប់យ៉ាងប្រហែលជាវាស្អប់ខ្ញុំ
ខ្ញុំសម្បើមណាស់ហើយដននីក៏បានយករូបថតរបស់កូនឲ្យបារម្ភអ្នកនឹងមើលធាត់ដល់កដូចជ្រូកដោយកូនប្រុសរបស់ដននីប៊ឺកឺនឹងមានឈ្មោះថាហានសូឡូប៊ឺកឺកាត់មកកន្លែងកូនប្រុសរបស់ដននីពេលនេះគេបានដូរឈ្មោះពីហានសូឡូប៊ឺកឺមកជាថតវិញហើយហើយពេលនេះគេបានធំពេញកន្លោះហើយហើយកំពុងតែចិត្តរៀបការជាមួយនឹងសង្សាររបស់គេទៀតពេលនេះថតជាមួយនឹងសង្សាររបស់គេកំពុងតែរៀបចំវ៉ានីវ៉ាធ្វើដំណើរទៅផ្ទះរបស់តតពេឡូដែលជាមេរបស់ថតព្រោះថតគេនឹងធ្វើជប់លៀងមុនរៀបការនៅផ្ទះមេរបស់គេនៅខណៈពេលដែលកំពុងតែរៀបចំវ៉ានីវ៉ានឹងសង្សាររបស់តតក៏បានប្រាប់ថាឲ្យត្រៀមថ្នាំត្រៀមអីឲ្យហើយទៅហើយត្រៀមលីអូទៅស្គូឲ្យច្រើនផងដោយសារថតនៅពេលដែលមានអ្នកគេធ្វើគេភ្ញាក់អើលគេនឹងច្រើនតែលេចអាចលេចនោមអ្នកខោរហូតទើបសង្សាររបស់គេនឹងឲ្យត្រៀមលីអូទៅច្រើនហើយបន្ទាប់ពីថតបាននាំគ្រួសារសង្សាររបស់គេមកដល់ផ្ទះរបស់តតពេឡូគេក៏បាននាំគ្នាមកនិយាយលេងជាមួយម្ដាយតតពេឡូម្ដាយរបស់តតពេឡូក៏បាននិយាយអួតថាការពីគាត់នៅកមុំកមុំស្អាតស្អាតឡើយហ្នឹងគាត់ធ្លាប់ជា model bikini ឲ្យហាងល្បីល្បីច្រើនទៀតហ៎ហើយខណៈពេលដែលគ្រប់គ្នាក៏ពោលតែនិយាយគ្នាសប្បាយសប្បាយហ្នឹងខណៈពេលហ្នឹងបងប្រុសរបស់ Jimmy សង្សាររបស់តតបានមកដល់ទីហ្នឹងហាប៉ែហ្នឹងមានឈ្មោះថា Check នៅពេលដែលប៉ែបានមកដល់ផ្ទះហ្នឹងវាក៏បានមកនិយាយជាមួយនឹងថតថាបើសិនជាថតធ្វើឲ្យបងស្រីរបស់វាខូចចិត្តវានឹងយកកំភ្លើងដែលក្រសួងចែវានឹងយកមកបាញ់កំទេចគូរបស់ថតចោលតែម្ដងបងថតដែលហេតុតែគាត់ជាមនុស្សស្លូតបូតមិនចេះនិយាយមិនចេះរស់រឿងណាគេបានតាមតែញ៉ាំហ្នឹងឯងទោះប្អូនថ្លៃថាឲ្យមិនក៏នៅតែញ៉ាំស្ញាញ់ហ្នឹងឯងថតក៏បានតតទៅវិញថាអឺយើងនឹងមើលថែបងរបស់ឯងឲ្យល្អបំផុតកាន់មកកន្លែងដននីដននីបានធ្វើដំណើរមករកម៉ៅកែនហើយម៉ៅកែនគឺជាអ្នកសារព័ត៌មានសម្ភារល្បីឈ្មោះតែស្រីម្នាក់នៅចំពោះមុខគេក៏បានប្រាប់ថាម៉ៅកែនក៏បានឈប់សម្រាកទៅដល់លេងបាត់ហើយចង់ជួបគាត់មកជួបពេលក្រោយហើយខណៈពេលហ្នឹងដននីប៊ឺកឺក៏បានជួបមិត្តចាស់របស់គេហើយមិត្តចាស់របស់គេមានឈ្មោះថាវ៉ានីឡាអៃនៅពេលដែលដននីប៊ឺកឺបានជួបជាមួយមិត្តចាស់របស់គេគេក៏បាននិយាយថាហេវ៉ានីឡាអៃឯងតើបានឃើញយើងទៀតអីយើងជាមិត្តភក្តិជាមួយគ្នាជា20ឆ្នាំហើយណាហើយវ៉ានីឡាអៃក៏បានតបមកវិញថាឲ្យយើងនិយាយជាមួយឯងមិនបែរធ្លាប់សដីមកខំជាមួយម៉ែរបស់យើងហ៎ចង់ប្រាប់តបដល់នីរបស់យើងសូម្បីតែម្ដាយរបស់មិត្តភក្តិគាត់ក៏មិនលើកលែងដែរដាក់ខ្ទេចគ្មានសល់ដោយហេតុជីវិតរបស់ដល់នីកំពុងតែលំបាកបើគ្មានលុយបងពុនគេនឹងត្រូវជាប់គុក3ឆ្នាំដល់នីក៏សម្រេចចិត្តខ្ចីលុយមិត្តភក្តិរបស់គេសិនតែវ៉ានីឡាអៃក៏បានតបវិញថាយើងមានលុយមកបណ្ណាឯខ្ចីយើងមានសុខໄថណាដល់នីក៏បានប្រាប់ថាអញ្ចឹងឯងខលតរោម៉ាមីឯទីទៅក្រែងគាត់ឲ្យយើងខ្ចីព្រោះយើងឲ្យគាត់ធ្លាប់មានអីឯងមួយគ្នាវ៉ានីឡាអៃនៅពេលដែលវាលឺអញ្ចឹងវាក៏លោមកចាប់ដល់នីបោជាមួយនឹងតុកតែម្ដងហើយហេតុការវាយគ្នាម្ដងនេះធ្វើឲ្យដល់នីបានជួបជាមួយម៉ូកែនហើយក៏សុំម៉ូកែនមកសម្ភារគេផ្សាយតាមទូរទស្សន៍តិចព្រោះពេលនេះគេត្រូវការលុយខ្លាំងណាស់ម៉ូកែនក៏បានស្នើសំណើឲ្យដល់នីដល់នីត្រូវនាំកូនប្រុសរបស់គេមកមន្ទីរឃុំឃាំងឬក៏គុកដែលម៉ារីនៅនឹងឯងដើម្បីឲ្យពួកគេបានថតកម្មវិធីផ្សាយចេញតាមទូរទស្សន៍បើសិនជាដល់នីធ្វើបានម៉ូកែនឲ្យលុយគេរហូតដល់50,000ឯណោះដែលវាអាចគ្រប់គ្រាន់ក្នុងការបង់ពន្ធបានស្រួលដល់នីដែលហេតុតែគ្មានលុយគ្មានការក៏បានឆ្លើយយល់ព្រមទៅបន្ទាប់ពីនោះដល់នីក៏បានធ្វើដំណើរទៅរកកូនប្រុសរបស់គេនៅផ្ទះរបស់តតពេឡូតែគ្រប់គ្នាក៏មិនទាន់ដឹងដែរថាដល់នីគឺជាឪពុករបស់ថតជីមីសង្សាររបស់ថតក៏បានដើរមកបើកទ្វារតែនាងក៏មិនទាន់ដឹងដែរថាដល់នីជាឪពុករបស់ថតនាងក៏បានរត់ទៅប្រាប់ថតថតមានមនុស្សមករនៅពេលថតបានឃើញដល់នីគេភិតភ័យយ៉ាងខ្លាំងហើយក៏បានព្រោះទាំងដាក់ដើមទ្រូងរបស់ម៉ែក្មេងទៀតហើយគណៈពេលហ្នឹងគេភ័យខ្លាំងខ្លាំងហើយក៏ធ្វើឲ្យមិនត្រូវក៏បានយកកណាមកជួដើមទ្រូងរបស់ម៉ែក្មេងពួកក្មេងក៏បានចាប់ដៃថតយ៉ាងលឿនចិត្តជែកចិត្តជែកកំឡោះនេះពុនអញវៃថតក៏សម្រេចចិត្តណែនាំដល់នីឲ្យគ្រប់គ្នាស្គាល់ក្នុងនាមជាមិត្តសម្លាញ់របស់គេហើយគ្រប់គ្នាក៏បាននាំគ្នាមកអង្គុយលេងនិយាយគ្នាពីនេះពីនោះចឹងទៅហើយមើលទៅគ្រប់គ្នាដូចជាចូលចិត្តនិយាយជាមួយដល់នីមែនទែនម៉ែក្មេងឲ្យក្មេងរបស់តតក៏បានថតឲ្យដល់នីនៅសម្រាប់នេះមួយយប់សិនទៅហើយចន្សៃឡើងចំចេញទៅហើយប្រកាសណាស់ថាថតគេមិនពេញចិត្តទេដែលឲ្យដល់នីមកសម្រាប់នៅទីនេះដែរនៅពេលដែលពុកកូនមកនៅជាមួយគ្នាក្នុងបន្ទប់ថតក៏បានសួរពុកគេថាអ្នកឯងមកទីនេះទៅអីចង់បានលុយពីខ្ញុំមែនខ្ញុំខំដូរឈ្មោះថ្មីដើម្បីកុំឲ្យជួបលោកទៀតដល់នេះក៏បានប្រាប់ថាម៉ែរបស់ឯងឈឺធ្ងន់ណាស់នៅសល់ជីវិតនៅលើផែនដីនេះតែប្រហែលថ្ងៃទៀតទេគេចង់ឯងទៅលេងគេមុនវាកាត់ថ្ងៃសៅរ៍នេះមែនទែនតែតាមពិតទៅដល់នេះបញ្ចំចូលតនឲ្យទៅលេងម៉ែរបស់គេដើម្បីគេបានថតកម្មវិធីរបស់ London Morgan ហើយដល់នេះនឹងបានលុយ 50,000 ក្នុងការតបងពុនតែថតក៏បានតតទៅវិញថាគ្មានផ្លូវទេខ្ញុំមិនទៅយាមទេដល់នេះក៏បានសួរថាយើងខុសអីមែនបានឯងស្អប់យើងនៅថ្នាក់ហ្នឹងគឺថាពីមុនដល់នេះគឺជាឪពុកដែលចាំម៉ាស៊ីនមែនទែនទុកឲ្យថននៅមើលថែខ្លួនឯងតាំងពីក្មេងៗសូម្បីតែកង់ថតមិនចេះជិះផងហើយដល់នេះឲ្យថនហូបតែខេកហើយនឹងស្កល់គ្រាប់រហូតដល់ពេលនេះថនក៏បានកើតជំងឺទឹកនោមផ្អែមបានសម្រេចហើយហើយដោយសារហេតុផលជាច្រើនរបស់ពុកដល់នេះចាំម៉ាស៊ីនទើបធ្វើឲ្យគេមិនចង់ជួបមុខដល់នេះទៀតទេនៅពេលជិតដល់ពេលចាប់ដើមកម្មវិធីថនក៏បាននាំដល់នេះទៅដូរសម្លៀកបំពាក់ឲ្យសង្ហាសំរុំជាងមុនតិចបន្ទាប់ពីនោះនៅក្នុងកម្មវិធីក៏មានមនុស្សហៅដល់នេះឡើងទៅលើវេទិកាក្នុងនាមជាមិត្តភក្តិខាងប្រុសហើយប្រកាសថាថតគេមិនពេញចិត្តប្រមាណទេ
hai nó pe đã đòn ní là từ lâu về từ kia kê các bạn giấy tha hey cục nia nó tuy liên basketball ta tao chơi từ chụp liên đúng với nhỉ đại hai đã thon kê mình chơi lên cái lá xong bay tầm giang kê gặp hai khăn nè hai kê gặp thèm mang bốc nó nhập buông một cục nia tiệt đòn ní cứ chạm đam vai cái basket nó tao ở cục nia nhà mà đòn nhà mà đòn hai xong bay từ khmer cha chân anh ha cứ chạm bàn đây xong bay từ khmer toàn chơi cái bay óng cái ai chạm cái ping pong nó bàn đây tại nó pe đã ven thon thon cái chạm cái ping pong này đòn ní vai ở kê chạm bàn nè cái ping pong cứ chạm cái đam một cái thon nhà mà đòn thôi thon khăm kê bên tiền liền hai nó bên đang đá đan đi các bạn prab thả thoát bài mình lên nhé bóc ra mình bong bóc vinh ấy mình bóc gì lắm lúc nia rồi phép đá thả thoát này mình bóc mình bong vinh bài mình lên thoát cái prom bài buộc khai là lên tiền đâu cái chồng một tiền trên mặt kề đi đó hà mình túi những cái chồng đôi chân nua hai mai bong hành ngay cho dễ mình phần đằng sau hai nó bên chụp lang khi nào bên đã thoát cái bộ tàng nguy tắc đan đi có sau bàn nhát cho được nào một tốc thoát đây thoát cái bàn giấy prab đan đi thả ngày ní cái bật chỉ mặt kề nhàng khăng mình hiên xong bài tao đã ao chơi nhà cái khơi buộc khai cái khơi nam sạ đại bộ anh sạ trong cảnh mình đại biết chỉ lúc bàn nút thông thông chỉ tra nó bị cài non hai việc của cái mình tên nó bị đã cái khơi mà đong thoát như vậy đặt nạn đang hai đan đi còn mình làm kho chẳng buộc côn xong bài mình tên hai thay mặt đánh chặt lấy côn nó bên bờ tôm hà bỏ thoát còn bậc cả sao cho dễ buộc chặt lấy tít túi sai cho nhà muộn hà cái nạn bây đã buộc kê cái bôn tập lại khi năng niệm cái gì cho bọn đan đi mà đang bị khai đây biết vì người mong cho ông một bọn thoát tạm đong hai mình toàn bên năng check bôn thay là bọn thoát các bạn đã chờ một hà kế các bạn xua tha hey bộ anh bôn tập lấy ấy năng mà lấy bao cho ba mươi thiết mỏ pin nhẹ năng nào cái nhẹ mà lấy cho mùi dương đan đi nó bây lên chẳng có cho ông một thoát rồi thay thoát nó chỉ nhẹ nhẹ hai cam pi có thể là thoát đi đây hai check bôn thay là bọn thoát vì lấy một thoát thôn mình tên chạy nát thoát đặc trao sạp tại hai cùng tập bàn đòn ní do đọc xa mà vay bị cơ non bỏ chạy nâng hồ đọc viên sạp bà tờ hai nộp cho đây đòn ní vì mẹ rộng ra đây kê gọi đá rô rục xây xí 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 nâng không tụt xa nào ở đây tại tụi bay rô nâng nát rô mà khơi xô bay tầm xa lạc kê gọi nghĩa tụi khơi rút thoát rô bỏ mà đài tọt bê lô đài chi mê rô bỏ thoát ngay hai mươi tờ đòn ní kê đôi dị trời chất xâm rọt bỏ rô giấy tiết phong hai bà con nát thay dùm nâng kê pra rô bỏ rô giấy nâng ngay khát cầm chút rô bỏ kê rô hô đọc đá chút món nó bị bình kê nâng và hai chị dùm nâng kê bánh chọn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  lô và ban chôm riêng chạm vào tôm ở đòn đi thoát với đá mà khơi là môm hai viếng có bị nhập chôm mà chui được dây năng phụ với đang thả cái đá chun muốn đòn đi vô thử ai toàn các bạn gặp thao đòn đi và hai chiếc cái đá sai kháng ấy một tớ bạn chỉ cái đá chun muốn nó bị vào tôm được à tạm bên dây mà đá vào toàn bên lỗ có đang này thả à cái đá này chun muốn đòn đi vô thử ai tại có thể đang hai bản tòa pin nút cua sa càng say rôm chấm muối thọt hai nút đòn đi phong đai bạn đã cho tộc nông bộ hia hai cầm miên cang giấy khnhi chấm muối à chàm tình túi đai hai hạt cang đai mình đặt sàn đó các bạn cả lang thọt kinh giấy mình cho chia bà chàm mấy chứ rồi hồ đỏ chàm miên rưỡi chấm muối thọt à chàm các bạn hào thọt trên nhạc rang tết kiếm miên rưỡi chàng giấy muối khnhi nó phải đặt thọt hạt chàm bạn đặt trên nhạc rang à chàm các bạn giấy ấy đây còn nhốt đáy mà đào thọt mà đáy phliem thọt cái đuôi một cái trơ trơ kia năng anh ta chàm rong đào tổ chặt cang thọt tổ hai tại bạn đòn đi vô đọt sàn vay bị cào non tới đây cần tới đòn đi miên côn mình ta thật ra mấy tại đọt sàn bảo kê chui thoát bàn màn đón nè vì đón có muốn là chết bôn thay là chàm đón tiết à hai à hai ca mới nắng thôi cô xa khẳng sấy khẳng thoát nhàng khăn cô ta ta chàm nè nắng cứ chỉ mất dòng lại ở bộ đài đó bảo chê mi đón ní có đá mòn giấy dùm mùi bố kê cái luôn chân nước côn phun anh thảo bộ bảo thón chụp bảo tiết hạt ca tu nước nông hìa bởi riêng cái đó bảo kê bạch chai đỏ linh nó sao là sạch các bạn nhật công hay là sạch các bạn như cái riêng một chùm đất bằng nó còn tòa bình nâng có miếng cầm prong của các bạn vì mà bom sai một chùm đất bằng tư tờ thuở thón cái khô chất đằng khăn hai kế cái lên tao thiết cho mới bị hiếp tại bên nông màu hai cầm miếng xe mẹ xua thà đòn đi anh squal bộ của bảo thọ đây đòn đi của bạn tòa tòa bình thà nè cái mình squal qua đó ông còn bật dịch dòng hà nè đà tờ ná cứ xây tam tao tam tiên qua bình tờ viên lăng hai thàn là quán miếng sọ đỏ sàn mình tên hai vây đài dòng khăn nó cứ quán ở đây sọc nụ xây nó lơ kế bán dù mình tên quán nó thôn bán tràn tạc mình tên hà na con mình đại khmer bà thón các bạn dây mà thà u chẳng chùm đôi kê đó lắm nè ta ở khmer nó phê lưu hình chẳng có nghĩa mà thà chọn ai bà nắng ạ thôn đi vậy nè hai mươi tới cực nghĩa đôi giờ chưa biết có hát bà đọt đi tưởng à với cửa sang sáng dô lập bà thọt hai bằng tòa bình năng bố kê gật rồi à cha thamay đang bay mà đẹp trăm cam vị thí thamay hai mà đòn đi bố kê đẹp trăm cam vị thí nó mọt chân mà đòn lên đẹp trăm cam vị thí nó không bị hư hai nông được giáp bê bà mang ngay đẹp trăm cam vị thí ca năng đòn đi thọt hay năng cửa sang sáng sáng bọc bóng có bà nọ khả nghĩa tòa mà xa tại đòn đi kia mình sâu cho chân má này phù thao viếng đôi giờ mình xìa rong bà mang đòn đi kia thôi nhận khăn kê gà bàn ra thà bà xanh dịp hàm tì tiết kê gà bàn khơi nam trung bà xây xây tế kê đừng chanh việc lại đi hai mươi bên chia ca nó lại cả chụp mong các bạn giấy màu tha à bạn giấy chơi mấy tại hết ấy bạn nhóm trong làng kê chỉ muốn kê đòn đi nó pe lên chân kia bạn xong pe mà pe tì đầm bay chặt cây giờ pe năng còn tôi bay chặt cây giờ pe năng rồi hai đòn đi các bạn này non cục nía tại lên club đại kê cho chặt tay mà đòn hai mươi tới cục nía đôi giờ cho chặt cả lại năng chẳng khang không dùng năng này cục nía có sự vắng bao lại tại pe lô pin club năng tay mà đòn còn tôi bị cục nía sắm máy đi dh on nó hai đòn đi các bạn non cục nía tại làm một tiệc vinh nó sợ tại đòn đi thọ tại pin nhạc cốt tạm bắt tới đòn đi cái tăng chất rock pe lên giấy chỉ muốn thọ duy
ពេលដែលមានឱកាសបាននិយាយគេក៏បានបកគលកបិលរបស់មេរីម្ដាយរបស់ថនឲ្យថតវិញព្រោះជាទ្រព្យសម្បត្តិចុងក្រោយដែលម្ដាយរបស់ថននោះបានទុកឲ្យគេនៅពេលដែលថតបានពាក់កបិលនោះហើយភៀលលីលុនក៏ពុំទៅកើតឡើងដល់នេះបាននាំថតទៅជួបវ៉ានីឡាអាយមិត្តចាស់របស់គេដើម្បីសុំទោសដែលធ្លាប់សូដេមកខំជាមួយម្ដាយរបស់គេមុនពេលដែលពួកគេនៅ3នាក់ចេញទៅពួកគេក៏បានដាក់ម្នាក់មកប៉ុយបន្ទាប់ពីនឹងដននីថតវ៉ានីឡាអាយក៏បានទៅរោរឿងអាពួកដែលកំពុងតលេងស្គីរហូតដល់ពួកនឹងតហែគ្នាដេញទាត់ពួកគេនៅពេញផ្លូវហើយថែមទាំងពួកគេនៅ3នាក់បានទលួចបៀននៅក្នុងស៊ុបភើម៉ាឃីនមកផឹកទៀតរហូតដល់ម្ចាស់ស៊ុបភើម៉ាឃីននឹងបានយកកំភ្លើងដើម្បីបាញ់ពួកគេចិត្តងាប់ចិត្តរស់តែចុងក្រោយពួកគេទាំង3នាក់ក៏បានម្ចាស់ស៊ុបភើម៉ាឃីនមកធ្វើមិត្តភក្តិម្នាក់ទៀតហើយពួកគេទាំង4នាក់ក៏បាននាំគ្នាទៅឈរនោមនៅមុខភោជនីយដ្ឋានមួយកន្លែងរហូតដល់មនុស្សនៅក្នុងហាងទាំងអស់បាននាំគ្នាមកឈរមើលពួកគេនោមប្រងព្រាតធ្វើដោយម្ដាយខឹងគេនោមហើយដោយហេតុដែលថនគេម្ដាយចេះជីកង់ទេដល់នេះក៏បានរៀនកូនរបស់គេជីកង់ជាលើកដំបូងនៅក្នុងជីវិតតែថតធាក់កង់ទៅមិនបានប្រមាណទេក៏បានតែបុកឡានរបស់ប្ដីប្រពន្ធមួយគូដែលពីអ្នកប្ដីប្រពន្ធនឹងកំពុងតែមានអីអាយុមួយគ្នានៅក្នុងឡានអាប៉ែដែលជាប្ដីក៏បានចង់មកជេរថតមកឈុតធំតែម្ដងព្រោះតែថតវាចូលមកកាត់ចង្វាក់ក្ដីសុខរបស់ពួកគេនៅពេលត្រឡប់មកដល់ផ្ទះវិញដល់នេះក៏បានប្រាប់ថតថាមិនបាច់ទៅលេងម្ដាយរបស់កូនឯងទេព្រោះម្ដាយរបស់កូនឯងគ្រាន់តែទាញយកអារម្មណ៍កូនឯងនឹងឲ្យទៅលេងគេប៉ុណ្ណោះគេមិនបានឈឺអីទេដល់នេះគេបានប្រាំអញ្ចឹងដោយសារតែពេលនេះគេលែងត្រូវការលុយទៀតហើយព្រោះតែទំនាក់ទំនងរបស់គេជាមួយកូននឹងកំពុងតែប្រព្រឹត្តទៅយ៉ាងល្អបន្ទាប់ពីនិយាយចប់ដល់នេះគេបានចូលទៅក្នុងបន្ទប់របស់គេទៀតហើយហើយគេបំរុងយករូបថតរបស់ម្ដាយតតពេលលោមកខាត់កំជ្រួចទៀតហើយតែលោកយាយម្ដាយរបស់តតពេលលោក៏បានចេញមកហើយគាត់ក៏បាននិយាយថាមើលរូបថតមកយប់ហើយថ្ងៃនេះសាររបស់ប៉ិនម្ដងទៅហើយនៅទីបំផុតដល់នេះក៏បដោះគោជាមួយយាយចាស់បានយប់ទៀតទៅកាន់មកកន្លែងថតថតគេមិនចាញ់ឪពុករបស់គេទេយប់ឡើងដែរថតគេបានຈັດការរូបមារកាំងដែលដាក់រូបរបស់ប្រពន្ធគេរហូតដល់រូបប្រពន្ធគេនឹងទូទីរលីងរហូតដល់ព្រលឹមឡើងប្រពន្ធបោះថនក៏មកស្រាយលោឡានដាក់ថតដោយសាររូបរបស់គេនឹងទូទីរលីងហើយក៏ប្រើថនយកទៅដាក់កន្លែងបោកអ៊ុតមិនទាន់ពីថតបានយករូបប្រពន្ធគេទៅបោកហើយគេក៏បានខលទៅប្រាប់ដល់នេះថាគេទៅលេងម្ដាយរបស់គេនៅពេលដល់ដល់នេះបានលឺគេក៏បញ្ញាប់ជីឡានតាមទៅពីក្រោយហើយហេតុផលដែលដល់នេះមិនចង់ឲ្យថតទៅលេងម្ដាយរបស់គេក៏ព្រោះតែដល់នេះខ្លាចថននឹងខឹងនៅពេលដែលដឹងថាដល់នេះបញ្ឆោតគេមកថតកម្មវិធីរបស់ម៉ូកែននៅពេលដល់ដល់នេះទៅដល់គប់ប្រេសរដែលម្ដាយរបស់ថននៅទីនោះគេក៏ប្រែថននៅផ្ទះវិញលឿនហើយថតចាំបានអីគេឲ្យទាំងអស់ឲ្យតែថនត្រឡប់ទៅវិញតែថនគេក៏មិនព្រមទៅទាំង3នាក់ម៉ែកូនក៏បាននិយាយលេងជាមួយគ្នាតាមធម្មតាតែខណៈពេលដែលពួកគេកំពុងតែនិយាយលេងជាមួយគ្នាហ្នឹងចៃដនកម្មវិធីរបស់ម៉ូកែនក៏បានមកថតនៅក្នុងគុកនោះដែរធ្វើឲ្យថតខឹងដល់នេះយ៉ាងខ្លាំងព្រោះគេគិតថាដល់នេះមិនឆោតគេមកថតកម្មវិធីរបស់ម៉ូកែនដើម្បីទៅលុយ50000ដុល្លារគេខឹងដល់នេះយ៉ាងខ្លាំងហើយគេក៏បានដាក់ចេញទៅមេរីក៏ប្រាប់ឲ្យដល់នេះប្រញាប់តាមកូនទៅឲ្យលឿនដល់នេះក៏តាមទៅនិយាយជាមួយនឹងកូនតែខណៈពេលហ្នឹងថតគេខឹងយ៉ាងខ្លាំងគេគ្មានអារម្មណ៍និយាយជាមួយទេធ្វើឲ្យពួកគេទាំងពីរនាក់ឆ្លុះគ្នាលោឡានៅពេញគុកហើយប៉ូលីសអ្នកយាមគុកក៏បានប្រើដំបងឆង់ឆោតថតមួយទំហឹងធ្វើឲ្យថតគេភ្ញាក់ព្រឺតហើយក៏បានលេចអាយដាក់ខោនៅក្នុងកម្មវិធីរបស់ Morgan តែម្ដងធ្វើឲ្យថតគេខឹងដល់នេះអស់កម្រិតហើយនៅក្នុងពេលហ្នឹងបន្ទាប់ពីហ្នឹងដល់នេះក៏បានទៅរៀបចំអីវ៉ាន់ចេញពីផ្ទះរបស់ថតក៏ព្រោះតែថនដេញគេចេញពីផ្ទះហើយហើយគណៈពេលដែលដល់នេះកំពុងទៅរៀបចំអីវ៉ាន់ដល់នេះក៏បានលឺសំឡេងជីមីប្រពន្ធរបស់ថននិយាយជាមួយប្រុសផ្សេងហើយប្រុសម្នាក់ហ្នឹងមានឈ្មោះថា Steve ដល់នេះក៏បានទៅហៅគេជីមីនៅចំពោះមុខរបស់ថតដល់នេះបានប្រាប់ថាជីមីលួយមានសហាយហើយអាប៉ែម្នាក់ហ្នឹងមានឈ្មោះថាស្ទីបតែជីមីក៏បានប្រាប់ថាអាប៉ែដែលមានឈ្មោះថាស្ទីបហ្នឹងជាមិត្តភក្តិរបស់គេគេទេតែប្រាប់អាប៉ែហ្នឹងរៀបចំកម្មវិធីសុប្រៃថតសោះហ្នឹងនៅពេលដែលគ្រូគ្នាបានលឺអញ្ចឹងធ្វើឲ្យដល់នេះខ្មាស់គេពេញមកកម្មវិធីតែម្ដងហើយបើទោះបីជាដល់នេះគេជាមនុស្សដែលមិនបានការតែគេក៏ចង់ពិសោធន៍ឲ្យកូនគេដឹងថាគេស្រឡាញ់កូនប៉ុណ្ណានៅពេលត្រឡប់ទៅផ្ទះវិញជីមីក៏បានសុំថតទៅដេកនៅផ្ទះសំណាក់ហើយឲ្យអាឆេតប្អូនប្រុសរបស់គេជូនទៅគណៈពេលដែលពីរអ្នកបងប្អូនជីឡានចេញទៅដល់នេះក៏បានលួចតាមទៅពីក្រោយដើម្បីសុំឲ្យជីមីជួយនិយាយមួយថតតិចឲ្យឈប់ខឹងគេបានហើយនៅពេលដែលដល់នេះបានទៅដល់មុខបន្ទប់គេក៏បានលឺសំឡេងជីមីសាយថាអូយ៉េអូយ៉េកំពុងតែសដេមកខំជាមួយអ្នកផ្សេងដល់នេះក៏លួចចូលតាមបង្អួចដើម្បីចង់ឃើញមុខអាប៉ែម្នាក់ហ្នឹងថាវាជាអ្នកណានៅពេលដែលដល់នេះចូលទៅដល់ក្នុងបន្ទប់គេក៏បានឃើញជីមីហ្នឹងកំពុងតែសដេមកខំជាមួយបងប្រុសខ្លួនឯងដល់នេះក៏បានថតរូបទាំងពីរអ្នកទៅប្រាប់ថតថាជីមីលួចមានសហាយហើយហើយអាសហាយមិនមែនអ្នកណាឆ្ងាយទេតែជាបងប្រុសរបស់គេអាឆេតនឹងឯងជីមីក៏បានប្រាប់ថាដល់នេះចាំបានលុយប្រមាណគេនឹងឲ្យសុំតាំងតែដល់នេះបិទមាត់រឿងនឹងឲ្យចិត្តនៅពេលដែលដល់នេះអង្គុយគិតដេកគិតថាគេគួរប្រាប់រឿងនឹងជាមួយកូនរបស់គេអត់តែគេក៏គិតថាគេត្រូវធ្វើទូនាទីឪពុកដល់ល្អបំផុតគេក៏បានទៅខ្ចីឡានវ៉ានីឡាអាយដើម្បីទៅរៀបរៀងកម្មវិធីរៀបអាពាហ៍ពិពាហ៍របស់ថតនៅពេលដែលដល់នេះទៅដល់គេមិនបាននិយាយទេគេទុកពេលជីមីសារភាពដល់ខ្លួនឯងនៅពេលដែលថតបានដឹងការពិតគេក៏ធ្ងោចេញមកថាហ៎ខ្លួនឯងមានអីជាមួយប្អូនខ្លួនឯងទីបំផុតកម្មវិធីរៀបការក៏ទុកជាមុខខ្យព្រោះថនគេទទួលយកបានទេហើយថតក៏បានស្រែកប្រាប់គ្រប់គ្នាថាខ្ញុំមានឈ្មោះថតទេខ្ញុំមានឈ្មោះតាហានសូឡូប៊ឺហ្គើខ្ញុំជាកូនប្រុសតែម្នាក់គត់របស់ដននីនៅទីបំផុតថតក៏យល់ព្រមហៅដននីថាពុកហើយហើយសាច់រឿង Dan My Boy ក៏បានកាត់ចប់ដោយ Happy Ending អរគុណអ្នកទាំងគ្នាដែលដេកមើលវីដេអូនេះឬក៏អង្គុយមើលវីដេអូនេះរហូតដល់ចប់បើចូលចិត្តរឿងដំបីបូកុំភ្លេចចុច Like ចុច Share ហើយកុំភ្លេចចុច Subscribe ចុចសញ្ញាកណ្ដឹងផងដើម្បីបានទទួលវីដេអូថ្មីៗពី Channel របស់ខ្ញុំ
ជួបគ្នានៅវីដេអូក្រោយសម្រាប់វីដេអូនេះខ្ញុំសូមជម្រាបលានៅត្រឹមនេះ